trai chấm nỉ bên chợ tha chợ tụm nọ đầy thề ra viên lộc chục bà sơn chim muỗi nằm bờ chia bờ chiêng đập cửa xá nước nong không mấy lôm sọc bờ để bọc hạt cỏ bông nặng chả bờ lộc chục bà sơn mình prom chả bằng hai ban cam bà sơn để ăn tha miên mà phay bay ban đồ tết cứ chập hơi sẽ chung với cả đa sai tụm nọ đầy thề tụm hôm chiêng chợ sập bầm muỗi hạt ta nơi phum sạc cáu chả không mấy lôm sọc bờ để bọc hạt cỏ bông nặng Revealing look you bastard, ban padang, chimbuinang, pratio protein, dab crusade, nung look make home a net pong, gentleman ton, a ban chop the line of day, though no practice up from my cast a honey. Chadai chicat does rise, she looked the moon high, though picky can look you bastard, gum and prom, the bung hang plug the ang tan, mean chun doll, a montrey does rise to not no day. The light look, javan chan tat. មន្ត្រីអន្តរវិស័យសាលាខេត្តកំពង់ឆ្នាំងនិងជាប្រធានអង្គប្រជុំដំណោះដោះស្រាយដំណោះនេះបានបញ្ជាក់ក្រោយពីបញ្ចប់ការប្រជុំដោះស្រាយដំណោះនៅក្នុងសាលាឃុំមេលុបនៅព្រឹកថ្ងៃទី18ខែសីហានេះថាកិច្ចប្រជុំនៅព្រឹកមិញនេះគឺពុំតាន់ទទួលបានលទ្ធផលល្អទេដោយសារស្ថាប័នចម្រុះរបស់ខេត្តស្នើចាស់សុំឲ្យលោកចាស់ស្រីអាចលក្ខណៈតំណាងឲ្យភាគីលោកយុវបាសិតដែលជាម្ចាស់ដីរស់នៅចាក្រុងភ្នំពេញត្រូវតែយកប្លង់ដី
ៅជ្រាវនិងដោះស្រាយបន្តទៀតចាព្រោះថាកន្លងមកភាគីលោកយុវបាសិតនៅមិនទាន់បង្ហាញប្លង់ដីដែលអះអាងថាមាននៅឡើយនោះទេចិត្តដោយឡែកលោកជេងចាន់ដូណាអភិបាលស្រុកបរិបូរបានបញ្ជាក់ថាតាមការបង្ហាញប្លង់ទីតាំងដីរបស់លោកយុវបាសិតចាដីគាត់គឺមានទំហំអឺចា7600ចាអធិស្ឋានគឺដីគាត់គឺមានអឺទំហំ86.686 ហិកតាដែលភាគីខាងលោកយុបាសិនគឺបានប្តឹងប្រជាប្រដ្ឋជាង10គ្រួសារថាបានប្រើអំពើហិង្សាចូលកាន់កាប់អឺចាដីដែលមានប្លង់រឹងរបស់គាត់ប្រហែលជា10ហិកតាជាប៉ុន្តែក្រុមការងារចម្រុះរបស់ស្រុកកាលពីថ្ងៃទី22ខែមេសាឆ្នាំ2022គឺបានចុះមកវាស់វែងដីជាក់ស្ដែងគឺតាមការចង្អុលបង្ហាញរបស់លោកស្រីអៃលក្ខណាចាត់តំណាងឲ្យលោកយុបាសិតដែលពេលនោះក្រុមចម្រុះបានវាស់វែងឃើញមានចាដល់ទៅទំហំ 85.78 ហិកតាទៅលើចាប្លង់បង្ហាញពីទីតាំងដីជាង9ហិកតាចាចំណែកភាគីខាងប្រជាប្រដ្ឋទាំង10គ្រួសារអ្វីក៏បានលើកឡើងថាពួកគាត់គឺមិនបានប្រើហិង្សាចូលរំលោភបំពានកាន់កាប់ដីរបស់លោកយុបាសិតដោយការចោទប្រកាន់នោះឡើយគឺមានតែភាគីខាងលោកយុបាសិតទេដែលបានចូលយកគ្រឿងចាស់រឹកយកគ្រឿងចាក់ចាស់មករំលោភឈូសឆាយដីឈូសឆាយដំណាំនិងរបងចំការរបស់គាត់ដែលបានកាន់កាប់និងអាស្រ័យផលយូរមកហើយតែបែរជាមកប្តឹងចោទប្រកាន់ពួកគាត់ទៅវិញចាំមិនតែប៉ុណ្ណោះមកដល់ពេលនេះចាភាគីលោកយុបាសិតចាបានប្តឹងមនុស្សចំនួន15នាក់ចាគឺប្រជាប្រដ្ឋ10គ្រួសារចាប្តឹងលោកកេតសុខាមេឃុំមេលំនិងប្តឹងលោកផលសុភាពអភិបាលរងស្រុកបរិបូរនិងប្តឹងអ្នកកាសែតម្នាក់ផងដែរគឺប្តឹងទៅស្នងការដ្ឋាននគរបាលខេត្តចានិងប្តឹងទៅតុលាការខេត្តផងដែរចាដោយឡែកលោកស្រីអៃលក្ខណាតំណាងឲ្យភាគីខាងលោកយុបាសិតក៏បានបញ្ជាក់ឲ្យដឹងថាដីរបស់លោកយុបាសិតសរុបគឺមានប្លង់រឹង23បានដែលនៅក្នុងនោះគឺមាន6បានប៉ុណ្ណោះដែលពាក់ព័ន្ធនឹងការកាន់កាប់និងការប្តឹងផ្តល់ខាងលើនេះដូច្នេះលោកស្រីគ្រាន់តែជាអ្នកតំណាងឲ្យលោកយុបាសិតតែប៉ុណ្ណោះចារឿងរ៉ាវសម្រាប់សម្រួលដោះស្រាយយ៉ាងណានោះគឺស្ថិតលើម្ចាស់ដីគឺលោកយុបាសិតតែប៉ុណ្ណោះចាំមន្ត្រីនៅក្នុងស្ថាប័នពាក់ព័ន្ធក៏បានលើកឡើងថាបើភាគីខាងលោកយុបាសិតចាប់ពិតជាចង់ឲ្យបញ្ចប់ចាទំនាស់ដោយសន្តិវិធីពិតមែនគួរតែចាយកបានរឹងទាំង23បានរបស់ខ្លួនចាស់មកបង្ហាញជូនក្រុមការងារចម្រុះដើម្បីពិនិត្យវាស់វែងជាក់ស្ដែងចាស់នោះគឺការដោះស្រាយបញ្ចប់ដោយគ្មានការលំបាកអ្វីនោះទេ។